ឥឡូវយើងរួចរាល់ហើយយើងមានគ្រឿងផ្សំយើងមានត្រីមានទឹមមានម្ទេសរ៉ូឌីហើយជូរ7មានទឹកត្រីយើងមានអំបិលមានចេកមានស្ករបាទហើយនេះគឺឡាក់យើងធ្វើការជីរឡាក់នេះដើម្បីយកសាច់ចេញហើយយើងដាក់ស្វែចូលហ្នឹងដើម្បីដុតតោះចូលមើលអស់គ្នា